វេទសុសំឡេងយុវជនសូមជូនព័ត៌មានថ្ងៃត្រង់ទី1ខែសីហាឆ្នាំ2022សម្ដេចឌីជុនសែនអបអរសាទរកីឡាករនីវុតចន្ទថាឈ្នះមេដាយមាសលើវិញ្ញាសាលោតចម្ងាយក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11សមាគមអុកញ៉ាកម្ពុជាចេញសេចក្តីថ្លែងការណ៍គាំទ្រទាំងស្រុងចំពោះការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញលើកទី10ជប៉ុនបាញ់កំភ្លើងបន្តការបដិញ្ញាចិត្តខ្ពស់ដើម្បីពង្រឹងការអភិវឌ្ឍទទួលបានឱកាសរៀបចំស៊ីហ្គេមឆ្នាំ2023មីយ៉ាន់ម៉ាបន្តដាក់ប្រទេសក្នុងស្ថានភាពគ្រាអាសន្នចំនួន6ខែទៀតចិនបដិញ្ញាចាត់វិធានការតបតយ៉ាងមឺងម៉ាត់ប្រសិនបើអាមេរិកប្រជែងចូលបន្ទាត់ក្រហមរបស់ខ្លួនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2022បានបង្ហោះសារចូលរួមអបអរសាទរដល់កីឡាករនីវុតចន្ទថាទទួលបានមេដាយមាសលើវិញ្ញាសាលោតចម្ងាយក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11ជាមួយគ្នានេះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានជូនពរដល់កីឡាករកីឡាករនីរបស់កម្ពុជាឲ្យបន្តទទួលបាននូវភាពជោគជ័យជាបន្តបន្ទាប់ទៀតសម្ដេចតេជោសែនបានបង្ហោះសារដូចនេះថាសូមអបអរសាទរកីឡាករនីវុតចន្ទថាទទួលបានមេដាយមាសលើវិញ្ញាសាលោតចម្ងាយក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11នៅទីក្រុងសូឡូប្រទេសឥណ្ឌូនេស៊ីនៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2022សូមជូនពរកីឡាករកីឡាករនីយើងបន្តទទួលបានភាពជោគជ័យជាបន្តបន្ទាប់ទៀតសមាគមអុកញ៉ាកម្ពុជាដែលមានអ្នកអុកញ៉ាលីយ៉ុងផាត់ជាប្រធាននៅថ្ងៃទី1ខែសីហាឆ្នាំ2022បានចេញញត្តិប្រកាសគាំទ្រទាំងស្រុងចំពោះការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញលើកទី10របស់កម្ពុជានៅក្នុងញត្តិគាំទ្រនេះបានកត់សម្គាល់ឃើញថាការធ្វើវិសោធនកម្មនេះគឺដើម្បីបម្រើដល់ប្រជាជាតិធានាឲ្យដល់ស្ថាប័នជាតិជាពិសេសរដ្ឋាភិបាលមានដំណើរការប្រព្រឹត្តទៅដោយរលូនមិនមានការជាប់គាំងនិងធានាបាននិរន្តរភាពនៅគ្រប់កលៈទេសៈការធ្វើវិសោធនកម្មលើកទី10នេះជាការបំពេញភាពចន្លោះប្រហោងនៃច្បាប់ដែលពុំបានប៉ះពាល់ដល់គោលការណ៍គ្រឹះនៃរដ្ឋធម្មនុញ្ញដូចជារបបប្រជាធិបតេយ្យសេរីពហុបកនៅរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញហើយក៏ពុំបានធ្វើឡើងនៅក្នុងប្រទេសកំពុងស្ថិតនៅក្នុងភាពអាសន្នឡើយសូមបញ្ជាក់ថាសេចក្តីព្រាងច្បាប់ធម្មនុញ្ញស្តីពីការស្នើសុំធ្វើវិសោធនកម្មមាត្រា19ថ្មី1មាត្រា89មាត្រា98ថ្មីមាត្រា102ថ្មីមាត្រា119ថ្មី1និងមាត្រា125ថ្មីនៃរដ្ឋធម្មនុញ្ញនៅមាត្រា3ថ្មីនិងមាត្រា4ថ្មីនៃច្បាប់ធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាត្រូវបានរដ្ឋសភាអនុម័តទាំងស្រុងក្រោមសំឡេង105លើ106ក្នុងសម័យប្រជុំពេញអង្គនៅព្រឹកថ្ងៃទី28ខែកក្កដាឆ្នាំ2022អាយរ៉ាំនាយឧត្តមសេនីយ៍មេសុផាណារដ្ឋលេខាធិការក្រសួងមកផ្ទៃនិងជាប្រធានសហព័ន្ធកីឡាបាញ់កំភ្លើងកម្ពុជាបានជំរុញឲ្យគណៈកម្មាធិការប្រតិបត្តិសហព័ន្ធបន្តការបដិញ្ញាចិត្តឲ្យបានខ្ពស់ដើម្បីពង្រឹងការអភិវឌ្ឍវិស័យកីឡាកំភ្លើងកម្ពុជាឲ្យកាន់តែរីកចម្រើនជាពិសេសដើម្បីទទួលបានឱកាសរៀបចំធ្វើម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ស្របពេលដែលប្រភេទកីឡាបាញ់កំភ្លើងស្ថិតក្នុងបញ្ជីបម្រុងនៅឡើយនេះបើតាមការបញ្ជាក់នៅក្នុងមហាសន្និបាតបញ្ចប់អាណត្តិទី2និងបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មាធិការប្រតិបត្តិសម្រាប់អាណត្តិទី3សម្រាប់ឆ្នាំ2022-2026នៅទីស្នាក់ការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាកាលពីចុងសប្តាហ៍កន្លងទៅនេះឯកឧត្តមនាយឧត្តមសេនីយ៍មេសុផាណាបានលើកបង្ហាញពីយុទ្ធសាស្ត្រចម្បងចម្បងមួយចំនួនដែលសមាជិកគណៈកម្មាធិការប្រតិបត្តិសហព័ន្ធត្រូវរួមគ្នាសម្រេចឲ្យបាននៅគោលដៅដើម្បីស្វែងរកឱកាសបង្ហាញខ្លួនក្នុងព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32ឆ្នាំ2023ក្រោយកម្ពុជាទន្ទឹមរង់ចាំអរិយពេល64ឆ្នាំប្រភេទកីឡាបាញ់កំភ្លើងស្ថិតក្នុងបញ្ជីកីឡាបម្រុងនៅឡើយបន្ទាប់ពីកិច្ចប្រជុំក្រុមប្រឹក្សាកីឡាអាស៊ីអាគ្នេយ៍បានអនុម័តកីឡា39ប្រភេទសម្រាប់ស៊ីហ្គេមនៅកម្ពុជាកាលពីអំឡុងពាក់កណ្ដាលខែកក្កដាឆ្នាំ2022មកម្ល៉េះអាដាមប្រធានសហព័ន្ធសង្កត់ធ្ងន់ថាក្នុងអាណត្តិថ្មីនេះគណៈកម្មាធិការប្រតិបត្តិថ្មីរបស់សហព័ន្ធត្រូវធ្វើការជាច្រើនដោយត្រូវលះបង់ពេលវេលាធនធានចន្ទៈនិងស្មារតីក្នុងគោលដៅជំរុញឲ្យការអភិវឌ្ឍវិស័យកីឡាមួយនេះកាន់តែរីកធំធាត់បន្ថែមទៀតជាមួយគ្នានេះអាដាមក៏បានលើកបង្ហាញផែនការយុទ្ធសាស្ត្រចម្បងចម្បងដើម្បីសម្រេចឲ្យខានតែបានមុនពេលការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023ចូលមកដល់ដូចជា
ត្រូវសម្រេចឲ្យបាននៅការរៀបចំទីតាំងឬទីលានប្រកួតសម្រាប់ឆ្នាំ2023រៀបចំក្រុមមន្ត្រីបច្ចេកទេសអាជ្ញាកណ្ដាលចៅក្រមសម្រាប់ឆ្នាំ2023និងធានាឲ្យបាននៅការដណ្ដើមមេដាយពលគឺមិនមែនរៀបចំស៊ីហ្គេមហើយឲ្យមេដាយគេនោះទេអាដាមមីសុផានាបានជំរុញឲ្យសមាជិកគណៈកម្មាធិការប្រតិបត្តិថ្មីរបស់សហព័ន្ធត្រូវពត់ដៃគ្នាដោះស្រាយនៅស្វែងរកគ្រប់មធ្យោបាយនានាដើម្បីបង្ហាញដល់គណៈកម្មាធិការជាតិខំសង់និងគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជាក្នុងការស្វែងរកការគ្រប់គ្រងនិងផ្តល់លទ្ធភាពដល់កីឡាបាញ់កំភ្លើងនៃគោលដៅធ្វើម្ចាស់ផ្ទះស៊ីហ្គេមឆ្នាំ2023ដែលជាប្រវត្តិសាស្ត្រដំបូងរបស់ព្រះរាជាណាចក្រកម្ពុជាគួរបញ្ជាក់ថាតាមរយៈការបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មាធិការប្រតិបត្តិអាណត្តិថ្មីនេះគឺមានចំនួន19រូបដោយអាយ៉ដាមមានសភានាទទួលបានការគ្រប់គ្រងបន្តធ្វើជាប្រធានអមរអនុប្រធាន6រូបមានអាយ៉ដាមចាភក្តីអាយ៉ដាមវត្តចម្រើនអាយ៉ដាមសោមចាន់ឌីណាអាយ៉ដាមតាន់សុកវិជាអាយ៉ដាមទីណារវុននិងលោកស៊ីមិញចៅគណៈលោកកៅហុកលីជាអគ្គលេខាធិការអមរអគ្គលេខាធិការរង6រូបចំពោះលោកខៃវណ្ណាត្រូវបានគាំទ្រជាអគ្គហិរញ្ញិករួមជាមួយអគ្គហិរញ្ញិក2រូបនិងសមាជិក2រូបទៀតរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាកាលពីថ្ងៃអាទិត្យទី31កក្កដាបានប្រកាសបន្តអនុវត្តច្បាប់ប្រទេសក្នុងស្ថានភាពគ្រាអាសន្នចំនួន6ខែទៀតរហូតដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2023ដោយសម្អាងថាប្រទេសត្រូវការពេលវេលាបន្ថែមដើម្បីវិលទៅកាន់ស្ថិរភាពនិងការត្រៀមរៀបចំការបោះឆ្នោតប្រធានាធិបតីស្ដីទីលោកមីយិនស្វេបានអនុម័តសំណើរបស់ប្រមុខយោធាមីនអងលៀងសម្រាប់ការបន្តស្ថានភាពគ្រាអាសន្ននៅក្នុងកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសន្តិសុខនិងការពារជាតិក្នុងរដ្ឋធានីណៃពីដោទូរទស្សន៍រដ្ឋ MRTV បានស្រង់សម្ដីលោកមីនអងលៀងដែលបាននិយាយថាចាំបាច់ត្រូវមានការរៀបចំចាត់ចែងសម្រាប់អង្គការពាក់ព័ន្ធរួមមានគណៈកម្មាធិការបោះឆ្នោតសហភាពបណ្ដាគណៈបកនយោបាយក៏គួរធ្វើការផ្លាស់ប្ដូរឲ្យសមស្របនឹងប្រព័ន្ធបោះឆ្នោតថ្មីហើយសាធារណជនក៏ត្រូវអប់រំឲ្យយល់ដឹងអំពីវាដូច្នេះយើងត្រូវការពេលសម្រាប់ការត្រៀមខ្លួននេះស្ថានភាពប្រទេសក្នុងគ្រាអាសន្នត្រូវបានប្រកាសដំបូងកាលពីខែកុម្ភៈឆ្នាំ2021ក្រោយក្រុមយោធាមីយ៉ាន់ម៉ាទម្លាក់រដ្ឋាភិបាលស៊ីវិលដឹកនាំដោយលោកស្រីអ៊ុងសានស៊ូជីនៅខែមករាឆ្នាំនេះលោកមីនអងលៀងក៏បានប្រកាសបន្តអនុវត្តវា6ខែទៀតនិងបានប្រកាសខ្លួនឯងជានាយករដ្ឋមន្ត្រីកាលពីសប្តាហ៍មុនរបបយុធនេះបានអនុវត្តទោសប្រហារជីវិតលើសកម្មជន4នាក់ជាលើកដំបូងក្នុងរយៈពេលប្រមាណទសវត្សរ៍មកនេះបន្ទាប់ពីកងកម្លាំងសន្តិសុខសម្រាប់អ្នកប្រឆាំងតវ៉ាជាង 2,100 នាក់ចាប់តាំងពីពេលខ្លួនធ្វើរដ្ឋប្រហារដណ្ដើមអំណាចមកអ្នកនាំពាក្យក្រសួងការបរទេសចិនលោកចៅលីជៀនបានឲ្យដឹងថាប្រសិនបើសហរដ្ឋអាមេរិកប្រឈមនឹងបន្ទាត់ក្រហមរបស់ប្រទេសចិនក្រុងប៉េកាំងនឹងឆ្លើយតបជាមួយនឹងវិធានការឆ្លើយតបយ៉ាងម៉ឺងម៉ាត់លោកចៅបានឲ្យដឹងក្នុងសន្និសីទសារព័ត៌មានប្រចាំថ្ងៃមួយនៅពេលឆ្លើយសំណួរថាតើទស្សនកិច្ចដ៏មានសក្តានុពលរបស់លោកស្រីណានស៊ីផេឡូស៊ីទៅកាន់កោះតៃវ៉ាន់ថានឹងបំផ្លាញបរិយាកាសសម្រាប់កិច្ចពិភាក្សាកម្រិតខ្ពស់បន្ថែមទៀតរវាងចិននិងសហរដ្ឋអាមេរិកលោកចៅបានលើកឡើងថាប្រមុខរដ្ឋទាំងពីរមានការប្រស្រ័យតាក់ទងគ្នានិងផ្លាស់ប្ដូរគ្នាដោយស្មោះត្រង់លើទំនាក់ទំនងចិនអាមេរិកនិងបញ្ហាដែលមានផលប្រយោជន៍ទៅវិញទៅមកក្នុងអំឡុងពេលកិច្ចពិភាក្សាតាមទូរស័ព្ទរបស់ពួកគេកាលពីថ្ងៃព្រហស្បតិ៍លោកបានបន្តថាថ្មីៗនេះប្រទេសចិនបាននិយាយម្ដងហើយម្ដងទៀតនូវការព្រួយបារម្ភយ៉ាងខ្លាំងរបស់ខ្លួននិងចំហដល់ឡារឹកក្នុងការប្រឆាំងយ៉ាងម៉ឺងម៉ាត់ចំពោះដំណើរទស្សនកិច្ចដ៏មានសក្តានុពលរបស់លោកស្រីផេឡូស៊ីទៅកាន់កោះតៃវ៉ាន់ព័ត៌មានថ្ងៃត្រង់ពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ